ក្រសួងវប្បធម៌និងវិចិត្រសិល្បៈតាមរយៈសិកស្តីជូនដំណឹងមួយចុះថ្ងៃទី21ខែធ្នូបានសម្្រាច់រះសាដីដែលបានពីវិហេគំតិកកត់បុរាណចំនួន3នៅក្នុងអូណាលោមមិនឲ្យមានការសាងសង់សំណង់ថ្មីឡើយដោយបានបញ្ជាក់ថាក្រសួងនិងសហការជាមួយអាជ្ញាធរដែនដីនិងស្ថាប័នពាក់ព័ន្ធដើម្បីស៊ើបអង្កេតនិងដោះស្រាយតាមវិធានការច្បាប់ការសម្្រាច់នេះធ្វើឡើងគណៈដៃកែមិនទាន់ដឹងថាដីដែលជាទីតាំងទ្រកត់នេះនឹងប្រើប្រាស់សម្រាប់ការសាងសង់ អវ័យនៅឡើយលោកសនជ័យប្រធានអង្គការសម្ព័ន្ធកណិយន័យភិបសង្គមកម្ពុជាបាននិយាយថាបើក្រសួងមិនមានចំណាត់ការមុតច្បတ်ក្នុងការដោះស្រាយករណីវិកលកម្មតិចគាត់នេះទេអាចនឹងមានការបំផ្លាញសម្បត្តិពេតិកភ័ណ្ឌជាតិបន្តទៀតលោកសនជ័យក៏បានស្នើឲ្យក្រសួងវប្បធម៌និងក្រសួងធម្មការនិងសាសនាឲ្យមានវិធានការក្នុងការការពារសម្បត្តិពេតិកភ័ណ្ឌជាតិដោយយកចិត្តទុកដាក់តាមរយៈការត្រួតពិនិត្យទៅតាមទីអារាមដែលមានសម្បត្តិពេតិកភ័ណ្ឌបើតាម លោកសនជ័យនេះមិនមែនជាលើកទី1ទេដែលមានការវាយកំទេចសម្បត្តិបេតិកភណ្ឌដោយលោកបានលើកឡើងពីករណីវាយកំទេចព្រះវិហារមួយនៅខេត្តកំពង់ធំកាលពីខែសីហាឆ្នាំ2017កន្លងទៅដែលជាសម្បត្តិបេតិកភណ្ឌជាគួរជំរាបជូនថាគាត់ចំនួន3នៅក្នុងប៉រវេនវត្តឧណាឡោមត្រូវបានវាយកំទេចនិងបានបាត់បង់រូបភាពដើមទាំងស្រុងកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2022កន្លងទៅនេះហើយមានការរិះគន់ពីស umn ាក់សាធារណៈជន ជាពិសេសនៅលើបណ្ដាញសង្គមកតបុរាណទាំង3នោះគឺមានដូចជាកតលេខ43 44និង45ក្នុងប៉រវេនវត្តឧណាឡោមដែលកសាងឡើងអំឡុងឆ្នាំ1930និងដើជាសម្បត្តិបេតិកភណ្ឌជាតិមុនមានសេចក្តីជូនដំណឹងប្រាប់ពីការសើបអង្កេតនេះក្រសួងវប្បធម៌កាលពីថ្ងៃទី8ខែធ្នូបានបង្ហាញការសោកស្ដាយនិងបានបញ្ជាក់ថាការវិក្កយបត្រកតនេះពុំមានការពិភាសានិងអនុញ្ញាតពីក្រសួងវប្បធម៌ឡើយ